ធ្លាប់តែឃើញថៃកែនយោធានិងប៉ូលីសមកឈ្លានពានកម្ពុជាស្រាប់តែពេលនេះប្រមូលគ្នាទៅខេត្តភៀកខាងត្បូងវិញក្រោយមានករណីប្លន់និងការបាញ់ប្រហារកន្លងទៅគេឃើញយ៉ាងជាក់ភ្នែកថាថៃបានប្រើប្រាស់ទាំងកម្លាំងយោធានិងប៉ូលីសដើម្បីមកធ្វើទុកបុកម្នេញនិងឈ្លានពានមកលើកម្ពុជាប៉ុន្តែត្រូវមួយពពេចភ្នែកអ្វីគ្រប់យ៉ាងបានប្រែប្រួលព្រោះថាពេលនេះថៃបានបញ្ជូនប៉ូលីសយោធានិងមន្ត្រីរាជរដ្ឋាភិបាលទៅកាន់ខេត្តភៀកខាងត្បូងវិញម្ដងក្រោយមានហេតុការណ៍បាញ់ប្រហារនិងប្លន់នៅតំបន់ហាត់យ៉ៃខណៈទីនោះកំពុងតែរងគ្រោះយ៉ាងដំណំដោយសារវិបត្តិគ្រោះទឹកជំនន់នេះបើតាមទូរទស្សន៍អាម៉ារិនរបស់ថៃកាន់តែធ្ងន់ធ្ងរក្រៅពីទៅសង្គ្រោះប្រជាជននៅតំបន់ភៀកខាងត្បូងពេលនេះប៉ូលីសយោធានិងមន្ត្រីរាជរដ្ឋាភិបាលត្រូវបានដាក់ពង្រាយនិងប្រមូលផ្ដុំនៅស្រុកហាត់យ៉ៃបន្ទាប់ពីឧបទ្ទហេតុបាញ់ប្រហារនិងការប្លន់នៅក្នុងតំបន់នោះស្របពេលស្ថានភាពទឹកជំនន់នៅស្រុកហាត់យ៉ៃខេត្តសង្ខឡាបានធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរក៏មានសេចក្តីរាយការណ៍មកថាជនរងគ្រោះដោយសារគ្រោះមហន្តរាយទឹកជំនន់នៅតំបន់ហាត់យ៉ៃបានបណ្ដេញក្រុមសង្គ្រោះចេញរួមទាំងការបាញ់ប្រហារនិងយករបស់ផ្សេងៗគប់សម្ដៅទៅក្រុមសង្គ្រោះផងដែរប្រការនេះបានធ្វើឲ្យស្ថានភាពនៅស្រុកហាត់យ៉ៃកាន់តែមានភាពតានតឹងថែមមួយកម្រិតទៀតតើហេតុអ្វីបានជាជនរងគ្រោះដោយសារទឹកជំនន់នៅខេត្តភៀកខាងត្បូងវាយប្រហារលើក្រុមសង្គ្រោះនោះក៏ដោយសារតែពួកគេមិនពេញចិត្តចំពោះការជួយសង្គ្រោះដោយយឺតយ៉ាវនិងមិនពេញដៃពេញជើងរបស់ក្រុមមន្ត្រីដោយសារការព្រួយបារម្ភអំពីសុវត្ថិភាពក្រុមជួយសង្គ្រោះមួយចំនួនបានដកខ្លួនចេញពីតំបន់នោះទើបធ្វើឲ្យស្ថានភាពសង្គ្រោះកាន់តែយ៉ាប់ទៅធ្វើឲ្យមនុស្សម្នាស្លាប់កាន់តែច្រើនក្រៅពីការបាញ់ប្រហារលើក្រុមសង្គ្រោះក៏មានរបាយការណ៍ចោរកម្មនិងករណីលួចប្លន់ផ្សេងៗនៅតាមបណ្ដាហាងលក់ទំនិញនានារួមទាំងទូកុងតឺន័រដឹកជញ្ជូនជាដើមប្រការនេះហើយនាំឲ្យយោធាប៉ូលីសនិងក្រុមមន្ត្រីថៃប្រមូលគ្នាទៅដោះស្រាយបញ្ហាដ៏ស្មុគស្មាញនេះនៅតំបន់ភៀកខាងត្បូង